លោកនាយកនគរបាលស្ដាប់ជាទីមេត្រីប្រធាននាយតេប្តីសហរដ្ឋអាមេរិកលោកបារ៉ាអូបាម៉ាថ្លែងកកតសារចំពោះសកម្មជនការពីសិទ្ធិមនុស្សដែលបានកត់ខំធ្វើការដើម្បីលើកកំពស់វិជាធិបតេយ្យនិងការពីសិទ្ធិសេរីភាពនៅលើពិភពលោក។ដល់តែសម្រាប់កម្ពុជានៅក្នុងសន្តិរៈកថារបស់លោកលោកអូបាម៉ាបានឧទស្សាញសកម្មជនការពីសិទ្ធិមនុស្ស នឹងបាននំលឹកឈ្មោះសកម្មជនការពាប្រជ្រើនៅកម្ពុជាដែលត្រូវបានគិតតកបាញ់សម្លាប់កាលពីឆ្នាំ2012លោកអូបាម៉ាថ្លែងថាសហរដ្ឋអាមេរិកនឹងឈើខាងពួកគេលោកយើងសុជាមេត្តារីកាថ្លែងទៅកាត់អ្នកចូលរួមក្នុងជំនួបប្រចាំឆ្នាំនៅឯកម្មវិធីប្ដួយបដងកំណត់ពិភពលោកឃ្លីនតុននៅក្នុងទីក្រុងញូវយ៉កសហរដ្ឋអាមេរិកកាលពីថ្ងៃទី23ខែកញ្ញាប្រធានាធិបតីសហរដ្ឋអាមេរិកលោកបារ៉ាកូប៉ាម៉ា បានថ្លែងរំលឹកឈ្មោះលោកឈុតវុធីសកម្មជនការពារបរិស្ថានរបស់កម្ពុជាដែលត្រូវបានខិតកកបាញ់សម្លាប់នៅខេត្តកោះកុងនិងកោតសរសើរចំពោះការងារការពារសិទ្ធិមនុស្សរបស់អ្នកស្រីច័កសុភាពប្រធានមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលោកប្រធាននាយដ្ឋប្ដីអូបាម៉ាមានប្រសាសន៍ថាអាមេរិកចូលជាមួយសកម្មជនដូចជាអ្នកស្រីច័កសុភាពនៅកម្ពុជា លោកអូបាម៉ាថ្លែងដោយស្រង់សម្ដីរបស់អ្នកស្រីចក់សុភិតដែលបានលើកឡើងថាអ្នកស្រីសុបិនថាពលរដ្ឋខ្មែរអាចរីករាយនឹងសេរីភាពដែលពួកគេគួរទទួលបានសម្ដីនេះហើយដែលលោកអូបាម៉ាឆ្លើយតបវិញថាយើងមិនអាចមិនមានមតនភាពចំពោះអ្នកបានទេហើយយើងឈរជាមួយអ្នកតេតងក្នុងប្រទេសកម្ពុជាដែរលោកអូបាម៉ាថ្លែងថាសហរដ្ឋអាមេរិកគ្រប់គ្រងអ្នកដែលប្រជាប្រជាក្នុងច្បាប់ផ្សេង laina ដែលមានលក្ខណៈរឹតបន្តឹងលើក្រុមអង្គការសង្គមស៊ីវិល លោកថាប្រហែលឆ្នាំចុងក្រោយនេះអាមេរិកបានធ្វើការជាមួយគ្នាដើម្បីរៀបរៀងការរឹតបន្តឹងថ្មីៗទៅលើសង្គមស៊ីវិលនៅកម្ពុជាក្រៅពីអ្នកស្រីចាក់សុភីបសកម្មជនការពីសិទ្ធិមនុស្ស3អ្នកផ្សេងទៀតមកពីប្រទេសកេនយ៉ាប្រទេសអង់ឌូរ៉ានិងប្រទេសអេហ្ស៊ីបក៏ត្រូវបានលោកអូបាម៉ាហៅឈ្មោះនិងសរសើរពីការងាររបស់ពួកគេដែរ លោកអូបាម៉ាក៏បានលើកឡើងអំពីសកម្មជនការពារសិទ្ធិមនុស្សមួយចំនួនផ្សេងទៀតដែលកំពុងត្រូវបានអាជ្ញាធរប្រទេសពួកគេចាប់ឃុំខ្លួនក្នុងពេលបច្ចុប្បន្នមានដូចជាលោកលីអូប៉លដូលូប៉េសនៅប្រទេសវេនេស៊ុយអេឡាលោកផ្ជាក្លាវេនៅបូរុនឌីលោកអាមេតម៉ាហេនៅអេហ្ស៊ីបលោកលីសាអូបូនិងលោកអ៊ីលហាំតូទីនៅចិននិងលោកអូបុកលីនៅប្រទេសវៀតណាមលោកអូបាម៉ាថ្លែងថាអ្នកទាំងអស់នេះសមទទួលបានសេរីភាពនិងគួរទទួលបានការដោះលែង វាអាចជារឿងកម្រមួយដែល ميد ដឹកនាំកំពូលរបស់ប្រទេសមហាអំណាចបំផុតលើពិភពលោកថ្លែងការណ៍សរសើរនិងហៅចំឈ្មោះសកម្មជនការការពារសិទ្ធិមនុស្សនិងការការពារព្រៃឈើនៅកម្ពុជាការយកចិត្តទុកដាក់របស់ប្រទេសនេដ្ឋបតីអាមេរិកអំពីបញ្ហាសិទ្ធិមនុស្សនៅកម្ពុជានេះប្រកបណាស់ថានឹងត្រូវបានអបអរសាទរដោយសង្គមស៊ីវិលនៅកម្ពុជាប៉ុន្តែសម្រាប់រដ្ឋាភិបាលកម្ពុជាវិញវាមានប្រកាសថាជារឿងគួរឲ្យស្វាគមន៍នោះឡើយ ពីប្រកាសាររដ្ឋាភិបាលនឹងជាប្រធានអង្គភិបាលព័រមៀននឹងប្រតិកម្មរហ័សនៃទីស្តីការគណៈរដ្ឋមន្ត្រីលោកទិតសុធាមានប្រសាសន៍ថារដ្ឋាភិបាលកម្ពុជាមិនចាប់អារម្មណ៍ទៅនឹងការថ្លែងណាមួយដែលធ្វើឡើងដោយមិនមែនជាការពិតនិងសុក្រិតភាពនោះឡើយ។ លោកទៅសុធាថ្លែងថារដ្ឋាភិបាលកម្ពុជាលើកទឹកចិត្តខ្លាំងណាស់ឲ្យមានការចូលរួមពីសង្គមស៊ីវិលឬក្រុមទេតធិភាពទាំងអស់ដើម្បីរួមចំណាយពង្រឹងលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សនៅកម្ពុជាប៉ុន្តែលោកថាការលើកឡើងរបស់ប្រធានាធិបតីបារ៉ាកូប៉ាម៉ានៅពេលនេះគឺដោយសារលោកអូបាម៉ាទទួលព័រមីនមិនបានគ្រប់ជ្រុងជ្រោយហើយសុតសឹងតែជាព័រមីនដែលខ្ល័យបំលំនិងមੂបង្កាច់កិត្តិយសរបស់កម្ពុជា សំខាន់ការយកគេឈ្មោះកិត្តិយសរបស់ប្រទេសមួយដែលបានប្រឹងប្រែងលើកំពោះការគោរពសិទ្ធិមនុស្សនឹងប្រជាធិបតេយ្យឱ្យបានជាទូទាំងស្បផ្សាយនៃបរតេនដែលខ្វះ ចិត្តរត់ទៅពីបែបនេះខ្ញុំយល់ថាបੰដាប្រទេសមួយចំនួនគឺគេជឿឆែកណាស់លើការចូលរួមផ្ទាល់ជាមួយនឹងកម្ពុជាគឺគេនឹងបានដឹងមិនមែនបានន័យថាក្របផ្សានយោបាយទាំងអស់របស់សហរដ្ឋអាមេរិក صد តែព្រជាការពិតហើយធ្វើឲ្យគេជឿបានទាំងអស់នោះទេយើងមិនខ្វល់ជុំវិញទៅការចែងសេចក្តីថ្លែងការណ៍ណាដែលប្រឆាំងពីការពិតនោះទេចាំពោះករណីលោកឈុតវុធីលោកទស្សនទស្សនីថ្លែងថាវាគឺជាចំនួនរវាងបុគ្គលនិងបុគ្គលវាមិនមែននៅក្នុងបេសកកម្មដែលលោកឈុតវុធីទៅការពៀប្រ ហើយលោកថាជនដែលពពន់នឹងបတ်ល្មើសក៏ត្រូវបានផ្ដន់ទាទោសរួចហើយដែរដែលនេះលោកថាវាមិនមែនជាវប្បធម៌នីតិធានាភាពគ្មានទោសប៉ៃនៅកម្ពុជានោះទេតកតងបញ្ហាច្បាប់វិញលោកទស្សនៈថាសង្គមស៊ីវិលគួរធ្វើអ្វីអ្វីក្នុងក្របខ័ណ្ឌច្បាប់លោកថាកម្ពុជាប្រកាន់យកគោលការណ៍នីតិរដ្ឋมันអាចបណ្ដោយឲ្យបុគ្គលណាម្នាក់ធ្វើសកម្មភាពជីសេះលែងដៃបានឡើយ យ៉ាងណាក៏ដោយរដ្ឋាភិបាលកម្ពុជារងការរិះគន់យ៉ាងខ្លាំងពីសង្គមស៊ីវិលនិងសហគមន៍អន្តរជាតិអំពីការរំលោភសិទ្ធិមនុស្សដូចជាការបាញ់សម្ ldap លើកម្មករតវ៉ាដំឡើងប្រាក់ខែការប្រើហិង្សាលើសកម្មជនសិទ្ធិមនុស្សនិងអ្នកកាសែតការចាប់ខ្លួនសកម្មជនបពប្រឆាំងការរត់បន្តឹងលើសេរីភាពធ្វើបាតកម្មនិងការប្រមូលផ្តុំព្រមទាំងការប្រើប្រាស់ប្រព័ន្ធតុលាការគៀបសង្កត់លើប្រធានសហជីពជាដើមលោកអូបាម៉ាបានផ្ដាំផ្ញើទៅអ្នកការទូតសិទ្ធិមនុស្សនៅលើពិភពលោកថាពួកគេនឹងមិនអាចកៅឡើយ លោកថាដៃគូពួកគេនិងឆ ôi ជាមួយពួកគេសហគមន៍ពួកគេនឹងឆ ôi ជាមួយពួកគេមិត្តភក្តិលើសកលលោកនឹងឆ ôi ជាមួយពួកគេហើយជាពិសេសសហរដ្ឋអាមេរិកនិងប្រធានាធិបតីអាមេរិកនឹងឆ ôi ជាមួយពួកគីខ្ញុំយេសុជាមេតាវ៉ាឈូអាស៊ីសេរីភ្នំពេញ